ចឹងឯណានឹកកាច់មុខខ្ចងឡើយខ្ចងលើបាទអត់រួចខ្ញុំតោះអសៀស្ដៃឥឡូវនេះ4 5នាទីរាល់វត្តមានកម្ពុជាតារាស្រី5រូបប៉ះគ្នាលើកដំបូងមានអោកសកុនកញ្ញាមាសសុខសុភាសកុននីសាពេជ្រសុភានិងពិធីការនីច័ន្ទកៅនិមលគឺមកថតម៉ូតសម្លៀកបំពាក់ប្រពៃនេះឲ្យហាងកាត់ដេរប្រណិតនារីដែលមានការតុបតែងខ្លួនយ៉ាងស្រស់សោភាមិនចាញ់គ្នានោះឡើយកម្ពុជាតារាស្រីល្បីឈ្មោះ5រូបបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីឃើញវត្តមានរបស់ពួកគេរួមការងារជាមួយគ្នាជាលើកដំបូងអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនេះខណៈពេលរួមការងារជាមួយគ្នាស្រីស្អាតទាំង5រូបបានបង្ហាញពីភាពរួសរាយរាក់ទាក់ចំពោះគ្នាទៅវិញទៅមកសូមបញ្ជាក់ថាកន្លងមកពេជ្រសុភាសកុននីសានិងអោកសកុនកញ្ញាធ្លាប់ថតផ្សព្វផ្សាយផលិតផលជុំគ្នាម្ដងរួចមកហើយណាមួយតារាទាំង3ក៏ស្ថិតនៅក្នុងផលិតកម្មចម្រៀងតែមួយប៉ុន្តែនេះជាលើកទី1ហើយដែលតារាទាំង5ដួងធ្វើការថតរួមគ្នាថាសូមជួយ